ស្គាល់ផ្លែនេះហ៎បងប្អូនផ្លែនេះកាលនៅពីក្មេងចូលចិត្តបងវល់ទេជ្លក់ទៅមើលគួយជ្លក់ជូជូជាតិហ្មងតាមបទពិសោធន៍ខ្ញុំដាំតរៀនមួយដើមនេះគឺ5ឆ្នាំហើយបើថាចង់ឲ្យបានផ្លែហូបតាមបែបធម្មជាតិណាប្រហែលជាជាតិនេះគ្មានបានហូបទេព្រោះអីឆ្នាំមុនណាគឺផ្កាច្រើនចឹងដែរប៉ុន្តែអត់មានសល់ក្តឹបសំបីតែមួយនិយាយទៅគឺតាមបែបធម្មជាតិអត់មានបាញ់ថ្នាំជាប់ក្តឹបជាប់អីទេឥឡូវឆ្នាំនេះចាប់ដើមដល់ខែផ្កាទៀតហើយបើផ្កាវិញគឺផ្កាច្រើនណាបងប្អូនអរគ្នាហើយខ្ញុំដាំនេះគឺអត់ដាំច្រើនទេគឺខ្ញុំសាកដាំតែម្ដងទេដោយសារតែខ្ញុំចង់ដឹងថាដីនៅខ្ញុំឯនេះហ្នឹងដាំកើតអត់អីចឹងណាតែពិតដាំកើតប៉ុន្តែនៅពេលដែលបានខ្ទង់3ឆ្នាំ4ឆ្នាំនោះមេវាចាប់ដើមស៊ីដើមវាចឹងណាស៊ីដើមនោះគឺដាច់មកកណាត់បាត់ហើយនៅសល់តែមកកណាត់ទេហើយឆ្នាំនេះគឺចាប់ដើមផ្កាទៀតហើយឥឡូវហ្នឹងគឺអត់ទាន់បានអីគេរកថ្នាំរកអីបាញ់ឲ្យជាប់ក្តឹបជាប់អីទេបែបចង់ទុកធម្មជាតិទៀតអីចឹងណាធម្មជាតិលើកនេះប្រហែលជាអំបិលទៀតហើយចឹងរងថ្ងៃហ្នឹងកុំសម័យថាបានហូបទុរេនធម្មជាតិណាព្រោះអីទោះបីជាដាំនៅក្នុងស្រុកក៏ដោយឬក្រៅស្រុកក៏ដោយគឺសុទ្ធតែប្រើថ្នាំហើយបើមិនប្រើថ្នាំទេគឺมันអាចសល់ក្តឹបសល់ផ្កាទេអាហ្នឹងតាមការគិតរបស់ខ្ញុំមិនគ្រាន់ថានៅក្នុងស្រុកយើងប្រើរៀងតិចអីចឹងណាក្រៅស្រុកគេប្រើរៀងខ្លាំងយើងអីចឹងណាដាំសាកនេះដាំសាកមែនហ្មងនិយាយទៅដាំបច្ចេកទេសគេថែទាំនឹងមិនផងនិយាយទៅដាក់តែទឹកឲ្យទៅជោគរឿងថ្នាំរឿងជីនេះគឺអត់ដែលដាក់សំបីតែបន្តិចហ្មងនិយាយទៅបច្ចេកទេសគឺសូន្យហ្មងដាំសាកមែនណាបងប្អូនអរគ្នាដើមអីគេក៏ដើមទុរេនដើមអីដើមទុរេនវ៉ាវតែឃើញពូជននោងឯណាវាញម្លឹងទេបងប្អូនអើយទៅតែឃើញលើកទី1និយាយមែនហ្មងធ្លាប់តែឃើញវាដែរប៉ុន្តែមិនដែលឃើញអាវាញដល់ថ្នាក់ហ្នឹងពេកណាបងប្អូនហើយត្រឹងនេះគាត់ធ្វើមកល្មមដែរទេដោយសារតែគាត់គិតថាននោងហ្នឹងវាមិនដល់ថ្នាក់ហ្នឹងណាបងប្អូនប៉ុន្តែនៅពេលដែលចេញផ្លែមកបងប្អូនហើយដូចបងប្អូនមើលនៅក្នុងវីដេអូនេះចឹងផ្លែឡើងទល់ដីសុខចិត្តឡើងកោងហ្មងណាបងប្អូនមើលឃើញប៉ុណ្ណឹងខ្ញុំថាច្រើនប៉ុន្តែបងក៏ថាហ្នឹងគាត់បេះអស់ពាក់កណ្ដាលហើយបើសិនជានៅទាំងអស់វិញឯងអូនអូយគឺល្អមើលមែនតើគាត់ប្រាប់ខ្ញុំចឹងណាបងប្អូនគាត់ថាបេះអស់ពាក់កណ្ដាលហើយបើសិនជានៅទាំងអស់វិញដូចចងបយួរចឹងឯងនិយាយពីផ្លែនោះផ្លែមែនតើហ្មងណានៅមកត្រឹងនេះគាត់ដាំតែមកគុំទេហើយគាត់ដាក់ត្រឹងមកវាពេញតែត្រឹងឯងបងប្អូននិយាយទៅគឺទងវាដល់ណាផ្លែដល់ហ្នឹងបងប្អូនអើយនិយាយពីថាផ្លែមែនតើហ្មងគ្រាន់តែខ្ញុំឃើញគឺមានអារម្មណ៍ថាល្អមើលបងប្អូននិយាយទៅក៏ដែលឃើញននោងឯណាវាញឲ្យផ្លែច្រើនអញ្ចឹងទេបងប្អូនអើយធ្លាប់ឃើញដែរអាននោងវាញអញ្ចឹងប៉ុន្តែមិនដែលឃើញអាវាញដល់ថ្នាក់ហ្នឹងពេកទេណាបងប្អូនម្ដាយខ្ញុំក៏ប្រាប់ខ្ញុំថាអានោងបងឯងផ្លែឡើងប្រវែងណានៃកូនអើយឲ្យផ្លែច្រើនណាខ្ញុំមិនដែរគាត់ថាមិនដែលទេម៉ែបើនោងយើងផ្លែប្រវែងហ្នឹងហើយនោងបងឯណាគេវាញជាហ្នឹងណាខ្ញុំអត់ជឿមានណាបងប្អូនតែនៅពេលដែលខ្ញុំមកឃើញផ្ទាល់នឹងភ្នែកបដ ாய் មិនថាអូមានអាពូជវាញជាងនោងនៅផ្ទះយើងទៀតនិយាយទៅគឺវាញមែនតើហ្មងណាហ្នឹងកំពុងតែសុំក្របគាត់ដើម្បីយកមកដាំនៅផ្ទះដែរបងប្អូនទាំងអស់គ្នាអានេះមានទុំមួយឯប៉ុន្តែវាអត់ទាន់ទុំល្អអញ្ចឹងហើយក៏អត់ទាន់បេះឲ្យទេហើយបាទនេះវិញបងប្អូនក្តឹបនេះវិញក្តឹបពេលប៉ុន្តែមើលផ្លែបងប្អូនអើយប្រវែងណានៃវាសិនយកធ្វើទឹកគ្រឿងអីតែពីរផ្លែហ្នឹងគឺគ្រប់រមមបងប្អូនវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តរបស់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយបងប្អូនណាខ្លះដែលស្គាល់ផ្សិតកញ្ជោតាមើលផ្សិតកញ្ជោទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំដកបានប្រហែលជា2-3ប្រការបងប្អូនប្រហែលជាទឹកចាប់ដើមដោះលើកដំបូងអញ្ចឹងបងប្អូនអញ្ចឹងអត់សូវជាមានច្រើនប៉ុន្មានទេហើយផ្សិតហ្នឹងមិនមែនចេះតែដោះគ្រប់រដូវកាលទេណាបងប្អូនវាតែមានរដូវវាដោះអញ្ចឹងណាដល់ពេលវាដោះគឺវាដោះស្រស់គ្នាច្រើនអញ្ចឹងបងប្អូនហើយភាគច្រើនហ្នឹងវាដោះតាមសបុកកឌីបងប្អូនហើយផ្សិតហ្នឹងលឿនណាបងប្អូនស្រួលអីពេលព្រឹកឡើងយើងដើរទៅរត់ឃើញឯល្ងាចឡើងទៅស្រួលចាយបាត់ហើយនិយាយពីលឿនមែនតើហើយថាអ្នកដើររវិញគឺជើងដានជើងគឺខ្វាត់ខ្វែងគ្នាក៏នៅតែរកបានអញ្ចឹងណាបងប្អូនដោយសារតែផ្សិតហ្នឹងវាជាងកាលវាដោះពពកមកក្រោមស្លឹកឈើអញ្ចឹងល្ងាចឡើងបានវាចាប់ដើមចេញមកក្រៅអញ្ចឹងឃើញចប់ឃើញខ្លះចាយអញ្ចឹងបងប្អូន
nắng mà mình tích nhiêu con làm này hả mình tại mình khai này ha tôi tận à cà sấu đào đài còn thà đào nó miên mờm rồi có ọt mờm tôi được mờm thông mình trắng na hay chụp bộ đào ní để xa tay dân thọc khơi đọc vì nằm môn môn hái chẳng hái dân cho bà chị đăng thà lô nó pha chỉ thông mày còn ta khơi sân dân ọt miên ấy chùa mờ từ crom té cứ bộ bạn ca vô đây tranh trắng na bông ô đào crom tính riêng cạch mà này vậy tới mày chỉ chòm vào đào ấy này hay có tháng chơi chỉ to tiền đã cực cọt cho đặt cho trầm năng trắng na bộ trâu tới lại lô bộ bạn chỉ chẳng hái cọt đặt thàสมัยทายตรำนังยี่ไปทายจอบก็เต้าคืออดสังถาดกำลังตียี่ไปหับไปได้บุมเมืองวิการตัดถมจังนะบางปอนดังติดยังไงบางปอนนะเรากดสมัยทากดประดับโยตรำนังไงคือเจอเตาจังนะใบยาของน้องรวมแต่ได้จัดทาประดับยอตรำนังคือเกิดละมันตูถมยัยไปเลิกเมาแล้วก็หลังถมปปนนั่นในสังทาปปนกระพนเจิงย้อมมันนะบางปนอกนี่บะเตียนจังนั่นนี่อะไรเนี่ยบะยัยไปทาซอกใจยันยมองเว้นจังแม่นใจทั้งอ้อยเนี่ยบางปนอกนี่อาจใจมากนัดจ้ะมากนัดจังนะมากนัดทางเลยนั่นคือสงอดพอยเตบานตะขังกราวเตบานมากนัดเลยให้นั่นก็ได้ก็ตาเลยจังยัยไปทาตู้มันเต้นไปได้เลิกเมาบางปนนายมาดมนั่นคือมากะโลสังทาสงอยามบานปีเนี่ยใบเนี่ยนะเราสกยอมมากแกหาดมลงนั่งทาดมลงเจอจุ่มในสกบางโปนะแกหาทาดมลงไว้ได้ก็ไปช่วยมันปรับเนี่ยมวยพองให้เราขยมในให้ดมลงนั่งอาจยังหมดเงาจิลุมวยสกอซอสกอทนาวให้ยีบิทาใส่หลังใจเนี่ยบางโอนยีบิลงนั่งพิจารณ์คือยังเงาบานตามกันนัดขังกราวเตให้เบอร์เซนจะเคยใส่ซอนั่นคือเงาพอเยี่ยมแบบในขังเลอกับบานบอกเนี่ยยีบิทาทรหล่อไปได้นะสำคัญคือสลักเวียดตอนใจจังนะใจจังคือยอมมาสลอหรือฟูบอคือไงเนี่ยบางโอนออกเนี่ยให้บางโอนนักล่าได้ทลบกัดดำตัวยอมมาฟูบอหรือกัดมาสลอนะให้จุดในบางโอนนักล่าเตี้ยได้ทลบกัดดำตัวยอมมาบอใบจูว่าคอมเพล็กช่วยกับมันปรับเนี่ยมวยพังบางโอนออกเนี่ยการปิดดาวมะคือยังดาวกัดดำตัวลังเฟอร์บอใบจูตลอดนั่งโดยซาแต่วิสโบนแต่มาเราเนี่ยคือมันเศร้าจีสโบประมาณในบางโอนคือมีมวยจังนะให้ได้บอกยอมนั่นคือกอดก่อนมันเศร้าบันจีกัดดำตัวนั่งยอมมาเฟอร์มโฮบได้ให้บางโอนได้ทลบยอกดำตัวมาเฟอร์จิมโฮบก็จิดังไงทารุจิดำตัวนั่นคือเสียงแต่หนังตราวได้จังนะดังอะไรใจก็ดอให้จะดาวเลยจะอับศกดอเปตลับมาไว้นั่นคือเคยมีนดอกแต่เคยแต่ปีบิการขังกราวในเตะบางโปนนี่ขังกราวนี่คือยำเคยซอขังกราวนี่อะไรยำทอดนี่เคยเจ้าอะไรแต่เปลตรากามารออยู่แต่ดัดมีอะไรก็เดียสิหลังจังให้ขังกราวได้ด่านั่นก็มีสบกเดียได้บางโปนมันมวนเจตกายโลดมีสมาร์ตเตะอะไรนั่งหลังลิงให้ดอกสักโจนั่นก็มวนกายได้บางโปนเคยเดียงลวดปากกาเวียนจังนะให้ใจเต้าคือดอกเรียงกรอนจานได้บางโปนยี่เต้าคือบานมาสโลได้นะแต่นกใบเตะได้บางโปนให้สัตว์นั้นคือยมมาเงาจุดยี่ไปทาชิงานเหมือนเรานั่นคือยังมาดอลหายมาดอลจำการเอาลักมันแม่นก็ไล่กัดดำตัวเตะบางโปนออกเนี่ยได้ซาแต่ขยมดากัดจำการลักบองจังให้ก็เฉลี่ยทอดใจจูนบางโปนออกเนี่ยเมื่อกำซานยี่ไปทาลักบองขยมมันแน่นกดดำให้คือเรียงอยู่เป็นจังเต้าคือมันเศร้าจิตดอกบานละอประมาณนี้บางโปนออกเนี่ยบักก็ลักบองจับดำตุ้มบดาจิตบานประมูลพอลให้ยี่ไปก็เลยมาเมื่อดำตัวเลยในวันนี้คือปปันก็ได้ดังทายถวยกาที่บางคนออกเนี่ยได้ซาแต่ไปตุยเป็นจังนะให้น้ำมวยสลักบอกวิจับดามเรียงใจได้ให้บอกเลย